ព្រះត្រៃរតន៍ទាំង3ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លានៅសូមអបច្ចាយនៈចំពោះបកណ្ណាធេរានធរៈគ្រប់ព្រះអង្គព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានអំពីចម្ងាយនិងសូមចម្រើនពរដល់ពុទ្ធបរិស័ទស្រីប្រុសសពរស់ឆ្ងាយចិត្តទាំងអស់ដែលគណៈពេលនេះកំពុងតែតាមដានស្ដាប់ក៏ដូចជាតាមដានការផ្សាយព្រះធម៌បដិបត្តិពីមណ្ឌលវិបស្សនាធរៈព្រំដែនក្អមសំណភូមិក្អមសំណឃុំក្អមសំណស្រុកលើកដែកខេត្តកណ្ដាលសម្រាប់ថ្ងៃនេះជារាត្រីថ្ងៃប្រហោះ6កើតខែចែកឆ្នាំរកាណពស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី22ខែមីនាគ.ស.2018អញ្ចឹងសម្រាប់រាត្រីថ្ងៃនេះយើងបន្តនៅក្នុងកិច្ចសន្ទនាបន្តទៅទៀតសម្រាប់ដោះស្រាយបញ្ហាសំណួរពុទ្ធបរិស័ទដែលបានសាកសួរក៏ដូចជានឹងចែករំលែកនៅក្នុងកិច្ចបដិបត្តិដែលពុទ្ធបរិស័ទបានជ្រះថ្លាក៏ដូចជាតែងតែតាមដាននៅក្នុងការស្ដាប់អំពីកិច្ចបដិបត្តិនៅក្នុងកិច្ចបដិបត្តិនេះជាកិច្ចមួយដ៏សំខាន់នៅក្នុងព្រះពុទ្ធសាសនានៃយើងហើយការបដិបត្តិនេះគឺជាគន្លឹះមួយសម្រាប់ការអប់រំដើម្បីធ្វើនៅទឹកចិត្តឲ្យស្ងប់ឲ្យនឹងនរឲ្យមានភាពបរិសុទ្ធស្អាតទាំងផ្លូវកាយទាំងផ្លូវចិត្តដែលបង្កើតឡើងឲ្យមាននៅសេចក្តីសុខកាយនិងសុខចិត្តអញ្ចឹងសុខកាយនិងសុខចិត្តនេះកើតឡើងអាស្រ័យនឹងការគ្រប់ប្រតិបត្តិយកនៅពធហើយការយកនៅពធដើម្បីយកមកគ្រប់ប្រតិបត្តិដើម្បីធ្វើជាទីពឹងពំនាក់អាស្រ័យរបស់ខ្លួនទៅបានអាស្រ័យនឹងការយល់ដែរអាស្រ័យនឹងការសេពគប់អាស្រ័យនឹងការស្ដាប់អាស្រ័យនឹងការត្រិះរិះពិចារណាអាស្រ័យនឹងការចម្រើនភាវនាអញ្ចឹងនៅក្នុងរាត្រីនេះសំណួរអ្នកបងស្រីដែលនិតគង់នៅគាត់បានសួរនៅគុណចាស់វត្តឆាតមកខ្ញុំកណាត្មាគាត់សួរថាគុណចាស់ការដែលសមាធិដើម្បីស្ងប់ធ្វើរបៀបណាខ្ញុំបកណ្ណាស្មុកស្មាញចិត្តខ្លាំងបំផុតមិនមែនត្រឹមស្មុកស្មាញធម្មតាទេគឺស្មុកស្មាញខ្លាំងបំផុតទៅទៀតមិនមែនស្មុកស្មាញធម្មតាអញ្ចឹងមកនៅថាវាចាក់ស្រេះណាអញ្ចឹងស្ដាប់សំណួរទី1ហ្នឹងណាគឺការធ្វើសមាធិបែបណាដើម្បីស្ងប់នឹងមានរបៀបណាដែលធ្វើឲ្យស្ងប់ប្រកបកំពុងតែជួបបញ្ហាផ្លូវចិត្តឬភាពស្មុគស្មាញណាខ្លាំងបំផុតអញ្ចឹងគាត់ចង់រកដំណោះស្រាយហើយគាត់តែងតែស្ដាប់នៅក្នុងកិច្ចបដិបត្តិដែរហើយតក្កិននៅក្នុងសំណួរទី1ដែលបានសាកសួរតើគាត់3ធ្វើនៅសមាធិបែបណាដើម្បីបានចិត្តស្ងប់ព្រោះគាត់កំពុងតែជួបនៅបញ្ហាស្មុគស្មាញបញ្ហាស្មុគស្មាញយើងត្រូវស្គាល់ពីប្រភព
នៃបញ្ហានៃការស្មុគស្មាញថាតើចិត្តរបស់យើងវាស្មុគស្មាញទៅលើរឿងអ្វីហើយអ្វីទៅជាបញ្ហាដែលធ្វើឲ្យចិត្តរបស់យើងទទួលនៅភាពស្មុគស្មាញបញ្ហាចិត្តដែលមិនបានអប់រំណាចិត្តដែលមិនបានអប់រំគឺតែងតែមានភាពស្មុគស្មាញជាលក្ខណៈធម្មតារបស់បុតិជនជាទូទៅដូច្នេះហើយបានក្នុងជីវិតប្រចាំថ្ងៃនេះគឺត្រូវការការអប់រំជាចម្បងត្រូវរក្សាចិត្តត្រូវមានសមាធិសប្បការសម្រាប់ចិត្តនេះបើយើងពោលពីមេរោគរបស់ចិត្តវាគ្មានអីក្រៅតែពីរាគៈគឺតម្រេចសេចក្តីត្រេកត្រអាលវាគ្មានអ្វីក្រៅតែពីតោសៈការបដិខៈការថ្នាំងថ្នាក់នៃចិត្តនិងមោហៈគឺសេចក្តីវង្វេងមិនស្គាល់សេចក្តីពិតរបស់ធម៌អានេះវាជាមេរោគរបស់ចិត្តបញ្ហាវាកើតឡើងព្រោះអារម្មណ៍ខាងក្រៅដែលយើងបានភពបានប្រសពចំពោះហេតុការណ៍ដែលកើតឡើងចំពោះអ្នកដតីចំពោះខ្លួនយើងនៅពេលដែលកើតឡើងហើយយើងមិនមានវិធីសម្រាប់អប់រំឬក៏ទប់ចិត្តឬក៏យើងមិនមានប្រាជ្ញាស្មារតីនឹងពិចារណាថាអារម្មណ៍ណាដែលគប្បីយកមកគិតយកមកពិចារណាអារម្មណ៍ណាដែលគប្បីលះបង់យើងអត់បានគិតដល់អញ្ចឹងគ្រប់បញ្ហាទាំងអស់យើងយកមកដាក់ទុកនៅក្នុងចិត្តរបស់យើងគ្រប់បែបយ៉ាងដល់តែយកមកដាក់ទៅទាំងបញ្ហាល្អផងទាំងបញ្ហាអាក្រក់ផងជាពិសេសគឺរឿងរ៉ាវដែលអាក្រក់ឬក៏រឿងជាអវិជ្ជមានផ្សេងផ្សេងវាកើតឡើងមកច្រើនដូច្នេះហើយវាធ្វើឲ្យចិត្តនោះវាច្បុកច្បល់រកគិតអីមិនដឹងរកគិតអីមិនយល់វាទៅជាការខ្វល់ខ្វាយចិត្តអ្នកខ្លះមានបញ្ហាស្មុគស្មាញព្រោះតែរាគៈព្រោះតែលោភៈចង់បានឲ្យដូចចិត្តដល់មិនបានដូចចិត្តតាំងមូលម៉ៅក្តៅក្រហាយចង់គិតអ្វីឲ្យវាចេញដូចបំណងដល់វាមិនបានដូចបំណងក៏កើតទុកក៏ស្មុគស្មាញណែវាកើតឡើងអញ្ចឹងចិត្តហ្នឹងជួនកាលគិតចង់ឲ្យម៉ែឪឬក៏ជីដូនជីតាឬក៏ក្រុមញាតិឬក៏កូនចៅឬក៏កិច្ចការឲ្យសមបំណងដោយចិត្តដល់តែវាមិនបានដោយចិត្តក៏កើតទុកស្មុគស្មាញអស្មុគស្មាញជាមួយការងារចង់ឲ្យការងារហ្នឹងវាដូចការគិតដូចបំណងដល់វាមិនបានដូចការគិតដូចបំណងក៏កាន់តែស្មុគស្មាញទទួលបញ្ហាពីអ្នកដតីមិនយល់ពីការងារផងខ្លួនឯងវាពិបាកជាមួយការងារផងវាផ្ទុបគ្នាទៅវាទៅជាបញ្ហាស្មុគស្មាញនេះវាស្មុគស្មាញចិត្តជួនកាលអ្នកដតីបង្កនូវភាពស្មុគស្មាញមកខ្លួនយើងប៉ុន្តែសំខាន់ជាងគេគឺខ្លួនយើងជាអ្នកទទួលយកបញ្ហាយើងមិនព្រមដោះស្រាយបញ្ហាឬក៏មិនចេះទទួលស្គាល់ការពិតនៃដំណើររឿងជីវិតអញ្ចឹងហើយជីវិតនឹងវាពោពេញទៅដោយបញ្ហាមិនចេះចប់ហើយបើនិយាយពីអ្នកចូលចិត្តបង្កើតបញ្ហាវិញឲ្យម៉ែបញ្ហាអត់ខ្វល់អីទាំងអស់រឿងមិនចេះចប់មិនចេះហើយអត់ខ្វល់ថាអាណាយ៉ាងម៉េចក៏ដោយឲ្យអត់ខ្វល់ទេសំខាន់ស្អីតែក្បាលចិត្តរបស់អញធ្វើឯងធ្វើនឹងអាណាម៉េចក៏អាម៉េចទៅណាមនុស្សដែលអត់គិតហ្នឹងគឺចឹងហើយអ្នកដែលដោះស្រាយបញ្ហាហ្នឹងចាំតែដោះទៅវាមានចឹងក្នុងគ្រួសារក៏ចឹងក្នុងសង្គមជាតិក៏ចឹងអ្នកដែលចូលចិត្តបង្កបញ្ហានេះគឺសបអញ្ចឹងអាត្មានិយាយថា
អ្នកចូលចិត្តបង្កើតនៅរាល់បញ្ហាវាច្រើនជាងអ្នកដែលចូលរួមក្នុងការដោះស្រាយបញ្ហារាល់ថ្ងៃហ្នឹងសម្រាប់ជីវិតប្រចាំថ្ងៃក្នុងគ្រួសារមួយមួយមិនខំប្រឹងព្យាយាមបញ្ជះបញ្ហាធ្វើខ្លួនធ្វើកាយកម្មវិច័យកម្មមនោកម្មរបស់ខ្លួនឯងឲ្យល្អទេអ្នកចូលចិត្តបង្កើតបញ្ហាបញ្ហាវាមកពីអីវាមកតែគំនិតអាត្មានិយមហ្នឹងគិតអីតែចិត្តរៀងខ្លួនធ្វើអីតាមទំនើងខ្លួនហ្នឹងចង់អីឲ្យបានទៅដូចចិត្តខ្លួនហ្នឹងអាណាមិនក៏អត់ខ្វល់ដែរអាហ្នឹងឯងវាទៅជាបញ្ហាកើតឡើងណាបញ្ហាកើតឡើងអញ្ចឹងហើយវាទៅជាបញ្ហាស្មុគស្មាញច្រើនហើយមេរោគធំជាងគេក្នុងភាពស្មុគស្មាញនេះវាគ្មានអីខ្លាំងជាងតណ្ហាហ្នឹងទេតណ្ហាជាមេរោគធំអ่ะព្រោះតែប្រាថ្នាហួសហេតុចង់បានហួសប្រមាណនេះអាខួរក្បាលហ្នឹងក៏ដូចជាទូលដុំថ្មអញ្ចឹងកាន់តែលោភកាន់តែខ្លាំងដូចជាកាន់បន្ទប់ដុំថ្មកាន់តែធំនៅលើក្បាលហ្នឹងហើយចេះតែធ្ងន់ថាអើយធ្ងន់ណាស់ធ្ងន់ណាស់ហើយបានអីធ្ងន់បើយើងយកថ្មយកមកទូលលើក្បាលណាទូល10គីឡូ20គីឡូ30រហូតដល់60អីទៅហើយចេះតែធ្ងោថាធ្ងន់ណាស់ខ្ញុំធ្ងន់ណាស់យើងកុំធ្ងោយើងទេជាអ្នកដែលស្ម័គ្រចិត្តទទួលថ្មហ្នឹងយកមកដាក់លើក្បាលអាហ្នឹងយើងកុំប្របាកថាយើងកើតຕົកណាស់មកតែពីយើងវាទៅចង់បានព្រោះហេតុយើងមានសេចក្តីប្រាថ្នាណាជាប់ចម្ពាក់ច្រើនអាការប្រាថ្នាច្រើនជាប់ចម្ពាក់ច្រើនហ្នឹងហើយវាជាមេស្មុគវាឲ្យគិតចាក់ស្រេះមិនចេះចប់មិនចេះហើយចាំបានព្រះលោកថាឲ្យស្គាល់ប្រមាណក្នុងជីវិតគិតអ្វីដែលខ្លួនអាចធ្វើទៅបានណាធ្វើអ្វីដែលសមត្ថភាពអាចទៅរួចប៉ុន្តែមនុស្សយើងវាមិនអញ្ចឹងអីអត់អញ្ចឹងទេចង់ធ្វើអ្វីមិនប្រមាណនឹងសមត្ថភាពរបស់ខ្លួនទេវាសង្កត់ថាពិភពលោកហ្នឹងគិតចង់គិតតែឯងគិតយល់តែម្នាក់ឯងបានតែម្នាក់ឯងណាអញ្ចឹងបានថាសេចក្តីប្រាថ្នារបស់សត្វគ្មានទីបំផុតអាត្រង់នឹងហើយអាការដែលយើងមិនចេះទប់ចិត្តរបស់យើងនឹងហើយបានវាចេះតែកើតបញ្ហាយើងអត់ចេះស្គាល់ប្រមាណអញ្ចឹងដើម្បីកាត់បន្ថយបញ្ហាផ្លូវចិត្តគិតអ្វីដែលខ្លួនអាចធ្វើទៅបានអាហ្នឹងបើយើងនិយាយពីសភាវៈខាងក្រៅគិតអ្វីដែលខ្លួនអាចគិតបានធ្វើអ្វីដែលខ្លួនអាចធ្វើទៅបានណែជួយអ្នកដទៃតាមលទ្ធភាពដែលអាចជួយទៅបានកុំឲ្យជួយលើសពីសមត្ថភាពដែលអាចដែលខ្លួនអាចធ្វើកើតវាទៅជាសៅមងចិត្តគិតអ្វីដែលខ្លួនឯងគិតមិនបានដូចចិត្តហើយចេះតែខំប្រឹងតាមទំនើងចិត្តអាហ្នឹងវានាំការຕົកស្មុគស្មាញផ្លូវចិត្តណែធ្វើអ្វីដែលលើសពីសមត្ថភាពរបស់ខ្លួនឯងដែលមានក៏វាទៅជាបញ្ហាកើតຕົកដល់ខ្លួនឯងណែបញ្ហានេះអញ្ចឹងហើយបានពាក្យចាស់ថាដាំជើងក្រានឲ្យប្រមាណឆ្នាំធ្វើអ្វីឲ្យប្រមាណខ្លួនណាធ្វើអ្វីឲ្យប្រមាណខ្លួនអញ្ចឹងចំណុចទាំងអស់នេះវាជាបញ្ហាមេរៀនសម្រាប់ជីវិតប្រចាំថ្ងៃរបស់យើងហើយបញ្ហារបស់មនុស្សនេះវាមិនចេះចប់មិនចេះហើយទេរឿងវាមិនចេះអស់ទេតរថ្ងៃងប់នឹងឯងបញ្ហាវាមិនចេះចប់មិនចេះហើយទេដល់តែយើងចេះទទួលស្គាល់ការពិតហើយចេះទទួលអ្វីដែលល្អក្នុងជីវិតហើយចេះលះអ្វីដែលមិនល្អក្នុងជីវិតទៅធ្វើចិត្តឲ្យស្រឡះ
កាលណាដែលចិត្តរបស់យើងជួបបញ្ហាវាកើតឡើងព្រោះតែការប្រាថ្នាច្រើនការខឹងច្រើនការច្នៃច្រើនអានេះវាសត្វតែមេរោគផ្លូវចិត្តរបស់យើងធ្វើឲ្យចិត្តយើងស្មុគស្មាញណាសត្វតែធ្វើឲ្យចិត្តយើងស្មុគស្មាញអញ្ចឹងបើយើងលះនៅការប្រកាន់លះនៅការប្រាថ្នាច្រើនលះនៅការច្នៃឈ្នានេះច្រើនណាលះនៅសភាពនៃចិត្តដែលយើងมันប៉ាន់ប្រមាណកម្លាំងរបស់ខ្លួនឲ្យវាទៀបមកវិញនេះកុំឲ្យវាលោតទៅខ្ពស់ពេកចិត្តហ្នឹងអញ្ចឹងហើយតែយើងចិត្តប្រដៅវាមិនចេះទៅអញ្ចឹងត្រូវរៀនទប់ចិត្តអញ្ចឹងវិធីនៃការរៀនទប់ចិត្តសម្រាប់អារម្មណ៍ខាងក្រៅហ្នឹងដូចនិយាយមិញអញ្ចឹងទី1គិតអ្វីដែលអាចគិតទៅបានចាំគិតបើគិតមិនបានទេកុំតែគិតខាតគំនិតខាតខួរក្បាលនោះនាំឲ្យតែខាតខួរទៅទេធ្វើអ្វីដែលធ្វើបានចាំធ្វើទៅបើលើសពីសមត្ថភាពមិនបាច់ធ្វើទេបើធ្វើទៅវាមិនកើតទៅដែរនាំតែហត់នាំតែការຕົកមកទេអញ្ចឹងត្រូវប្រមាណខ្លួនឯងថាធ្វើអីកើតធ្វើនឹងទៅបើធ្វើមិនបានទេមិនបាច់ធ្វើទេអានោះសភាវៈខាងក្រៅដែលយើងរស់នៅតែគិតអានឹងអញ្ចឹងអ្វីដែលលើសពីសមត្ថភាពរបស់យើងមិនបាច់ធ្វើទេមិនបាច់គិតទេណានិយាយអ្វីដែលគួរនិយាយកើតធ្វើអ្វីដែលគួរធ្វើកើតគិតអ្វីដែលគួរគិតកើតលើសពីធ្វើកើតគិតកើតនិយាយកើតមិនបាច់គិតមិនបាច់ធ្វើទេអាហ្នឹងវាជាវិធីនៃការដោះស្រាយនៅក្នុងសភាពខាងក្រៅមួយត្រូវរៀនគេថាគ្រប់គ្រងខ្លួនយើងក្នុងអេរយាបតអាហ្នឹងហៅថាអេរយាបតដែលយើងត្រូវគ្រប់គ្រងទី2បញ្ហាផ្លូវចិត្តបញ្ហាផ្លូវចិត្តនេះក្នុងការអប់រំសមាធិដើម្បីបានចិត្តស្ងប់វាមាន3ដំណាក់កាលសមាធិវិជាខណិកៈឧបចារៈអបនាអញ្ចឹងការគិតសភាវៈខាងក្រៅមិញនេះគិតអ្វីដែលគប់3គិតបានធ្វើអ្វីដែលគប់3ធ្វើបានចាំធ្វើការតម្កល់ចិត្តគិតត្រេះរិះបែបនេះវិជាខណិកៈសមាធិ1នេះជាខណិកៈសមាធិ1ហើយអ្វីដែលយើងបានគិតបានពិចារណាឃើញការអប់រំចិត្តយើងរោគនៅក្នុងភាពលក្ខណៈជីវិតប្រចាំថ្ងៃយើងទប់ស្កាត់ខាងក្រៅហើយយើងមានពេលវេលាគ្រប់គ្រាន់សម្រាប់ខ្លួនយើងក្នុងជីវិតប្រចាំថ្ងៃយើងលៃពេលអប់រំចិត្តរបស់យើងដោយភាពស្ងប់ស្ងាត់ភាពស្ងប់ស្ងាត់នៅផ្ទះស្ងាត់ទីកន្លែងដែលស្ងប់ស្ងាត់សមគួរអញ្ចឹងយើងធ្វើនៅលំហាត់សមាធិណាធ្វើនៅលំហាត់សមាធិលំហាត់សមាធិនេះជាលក្ខណៈសកលសម្រាប់ជីវិតឬក៏ជាដំណើរសម្រាប់ជីវិតប្រចាំថ្ងៃរបស់យើងវាជាធម៌មួយងាយស្រួលណាស់បើយើងបានយល់ជាដំបូងកាលណាដែលយើងមិនយល់នៅកិច្ចបដិបត្តិច្រើនទេយើងគប្បីយកតែសតិស្មារតីរបស់យើងយកមកកំណត់ដឹងចម្រើននៅក្នុងខ្យល់ដង្ហើមចេញចូលឧបមាថាយើងមាននៅទីសនាសនៈផ្ទះយើងបន្ទប់ស្ងាត់ល្អហើយសំពេលវេលាហើយនៃការខ្វល់ខ្វាយចប់សັບគ្រប់ហើយយើងចូលសំងំទៅលើកភ្នែនឡើងអង្គុយពេនភ្នែនទៅដៃជើងស្ដាំដាក់លើជើងឆ្វេងយើងទៅដៃស្ដាំដាក់លើដៃឆ្វេងយើងទៅដកកាយតម្កល់កាយឲ្យត្រង់ទៅហើយថ្មិចភ្នែកយកសតិយកទៅរលឹកនៅដង្ហើមចេញនឹងដង្ហើមចូលហើយធ្វើវាឲ្យស្រាលឡើងស្រាលចុះហើយយកចិត្តនឹងយកមកគិតជាមួយដង្ហើមចេញចូលហើយឈប់គិតអីទាំងអស់រឿងរ៉ាវស្មុគស្មាញអ្វីក៏ដោយលះបង់ទៅចោលទៅអានឹងគេហៅថាសម្រួលចលនានៃចិត្តកំណត់ឡើងវិញសម្រួលចលនាផ្លូវកាយផ្លូវចិត្តឲ្យល្អឡើងវិញកាលណាដែលយើងសម្រួលវាឲ្យវាស្មើល្អហើយនៅពេលនឹងចិត្តរបស់យើងចាប់ផ្ដើមស្រឡះហើយនៅពេលដែលចិត្តរបស់យើងចាប់ផ្ដើមស្រឡះនេះវាទម្លាក់អធុរៈនៃអារម្មណ៍ដែលវាជាប់ចំពាក់នៅបញ្ហា
ជាអវិជ្ជមានហ្នឹងវាចាប់ដើមទម្លាក់ចោលនៅពេលណាដែលចាប់ដើមទម្លាក់ចោលអាចិតហ្នឹងវាកាន់តែរងថ្លាឡើងដល់យើងចាប់ដើមអង្គុយពេលខ្លះបាន15នាទីបាន20នាទី30នាទីជួនកាលទៅដាក់ចំវិញមានអារម្មណ៍ថាដូចជាធូរស្រាលជាងមុនច្រើនចេះទេអារម្មណ៍នៃការធូរស្រាលហ្នឹងវាមកតែពីយើងទម្លាក់នៅអារម្មណ៍ស្មុគស្មាញដែលវាជារឿងអត់ប្រយោជន៍នឹងចោលពេលខ្លះនេះយើងចងគំនិតគិតតែរឿងអត់ប្រយោជន៍អត់គិតថារឿងហ្នឹងវាគួរគិតឬក៏អត់រឿងហ្នឹងមិនគួរគិតឬក៏អត់យើងអត់បានខ្វល់អញ្ចឹងដល់អញ្ចឹងទៅយើងគិតទៅប្រមូលបញ្ហាមកផ្ទុកក្នុងផ្លូវចិត្តដល់វាធ្ងន់វាទៅជាស្មុគស្មាញដល់យើងអង្គុយសមាធិលះអាហ្នឹងចោលទៅវិញទាំងអស់ណាលះចោលទាំងអស់អារម្មណ៍ការគិតអីគ្រប់បែបយ៉ាងចោលទាំងអស់យកតែចិត្តមួយរលឹកខ្យល់ដង្ហើមចេញនឹងចូលឲ្យជាប់តែប៉ុណ្ណឹងទៅដល់អញ្ចឹងវាស្រាលចិត្តមកវិញអញ្ចឹងហើយបានអ្នកអង្គុយសមាធិមានអារម្មណ៍ថាដូចជាស្រួលខ្លួនជាងមុនណាដូចជាមានអារម្មណ៍ស្រស់ថ្លាជាងមុនមកពីអីមកពីយើងលះអារម្មណ៍ស្មុគស្មាញតែមកពីយើងលះអារម្មណ៍ស្មុគស្មាញនេះលះអារម្មណ៍ស្មុគស្មាញអញ្ចឹងហើយចំណុចទាំងអស់នេះយើងត្រូវយល់នៅក្នុងការចម្បានជាខណកសមាធិអាហ្នឹងបានប៉ុណ្ណឹងគេហៅថាខណកសមាធិមួយស្ងប់មកគណៈមកគណៈអញ្ចឹងដល់យើងព្យាយាមចម្រើនយូរយូរទៅទៀតទៅវាកាន់តែស្ងប់ទៅស្ងប់ទៅអារម្មណ៍ដែលធ្លាប់រវើរវាយច្រើនយើងជាតាមដង្ហើមនោះទៅមិនបាច់គិតខ្យល់ឡើងចេញវែងចូលវែងគិតថាម៉េចដឹងចលនាឬក៏គេហៅថាលក្ខណៈកម្រើករបស់ខ្យល់ដង្ហើមចេញនឹងចូលតែប៉ុណ្ណឹងទៅអ្វីផ្សេងគេមិនបាច់គិតទេយូរយូរទៅអារម្មណ៍របស់យើងចិត្តរបស់យើងវាកាន់តែស្លង់ទៅស្លង់ទៅរហូតដល់ខ្យល់នោះវាកាន់តែស្ងប់ទៅស្ងប់ទៅរហូតដល់ខ្យល់នោះវាបែកគ្នាទៅវាធ្វើឲ្យកាយរបស់យើងស្រាលអារម្មណ៍របស់យើងស្រស់ថ្លាកើតនៅបិតិកើតនៅបាមោជៈសុខៈបសុទ្ធិកើតឡើងសមាធិនឹងអារម្មណ៍ក៏មូលទៅអាហ្នឹងជាលក្ខណៈមួយដែលយើងចម្រើនបានលក្ខណៈបែបហ្នឹងវាជាឧបចារសមាធិហើយណែវាកើតវាស្ងប់កើតមានបិតិមានបាមោជៈមានបសុទ្ធិដែលកើតឡើងហ្នឹងគឺឧបចារវាកើតឡើងស្ងប់មកគណៈហ្នឹងដល់តែយើងចម្រើនរហូតទៅទៀតទៅណែចម្រើនរហូតទៅទៀតទៅបានស្ងប់បន្តទៅទៀតយើងកម្លះបងចោលរហូតដល់ចិត្តរបស់យើងចេះតែថ្នឹកទៅក្នុងការបំវឹកជាមួយនឹងដង្ហើមចិញ្ចោរហូតដល់ខ្យល់នឹងវាស្ងប់រងាប់អស់ទៅវាទៅជាខ្យល់ស្មើខ្យល់ល្អិតរហូតដល់ចិត្តនឹងចម្រើដាក់អារម្មណ៍ទៅកាន់ខ្យល់ពេលណាក៏មានតែខ្យល់ស្ងប់ខ្យល់ល្អិតកាយនឹងលែងចកចាប់អារម្មណ៍លែងរវើរវាយលែងដែតដងទៅជាចិត្តស្ងប់នេះចិត្តសុខកើតឡើងហើយពេលនឹងមានអារម្មណ៍សុខស្ងប់តែម្យ៉ាងអានឹងជាលក្ខណៈអបនាសមាធិពេលណាដែលយើងដាក់ចិត្តស្ងប់គប់អរិយាបទទាំង4ហ្នឹងគឺជាអបនាសមាធិដែលកើតឡើងហើយអាហ្នឹងជាជំហាននៃការបដិបត្តិតាមលំដាប់បណ្ដាអញ្ចឹងកាលណាដែលយើងរៀនធ្វើអញ្ចឹងរាល់ថ្ងៃបានន័យថាបាទអាត្មាជាប្រៀបធៀបថាមនុស្សយើងរាល់ថ្ងៃគិតអំពីផ្លូវកាយខំប្រឹងថែធួនផ្លូវកាយដុសខាត់មើលថែទាំរូបរាងកាយរាល់ថ្ងៃដើម្បីកុំឲ្យកាយនឹងវាមានមន្ទិលកុំឲ្យកាយនឹងវាធំក្លិនឆ្អេះឆ្អាបស្អុយកុំឲ្យបែកញើសធំក្លិនជូរពេលខ្លះមានប្រើគ្រឿងសម្អាងគ្រឿងក្រអូបឬក៏ទឹកអប់ដើម្បីកាត់បន្ថយគ្រឿងឆ្អេះឆ្អាបឬក៏ភាពធំក្លិនយើងមើលថែកាយរបស់យើងរាល់ថ្ងៃប៉ុន្តែចិត្តរបស់យើងឯងល្អអាក្រក់រាល់ថ្ងៃបញ្ហាផ្លូវចិត្តរាល់ថ្ងៃយើងអត់បានថែធួនផងទេណាអញ្ចឹងហើយបានអាចិត្តនឹងវាផ្ដុំដោយបញ្ហាច្រើនពេករហូតដល់អ្នកខ្លះងឹតឈឹងគិតអីមិនយល់គិតទៅរឿងវិបត្តិផ្សេងៗទៅបង្កភាពហង្សាទៅបង្កលចរិតខឹងច្រើនស្អប់ច្រើនឈ្នានេះច្រើនរហូតដល់ទៅបង្កើតទៅជារឿងបញ្ហាផ្សេងៗកើតឡើងក្នុងសង្គមនេះច្រើន
ឯកាលណាដែលចិត្តនឹងវាអាក្រក់ច្រើនហើយបញ្ហាក្នុងសង្គមវាកើតឡើងច្រើនណាព្រោះបញ្ហាវាកើតពីអាចិត្តអាក្រក់ហ្នឹងតើដល់អញ្ចឹងទៅជួនកាលទៅវាទៅជាកើតតែរឿងក្តៅក្រហាយមួយថ្ងៃមួយយប់នឹងគិតតែពីរឿងក្តៅក្រហាយដាក់ខ្លួនហ្នឹងឯងណែអស់ពីមួម៉ៅក្តៅក្រហាយទៅលើអ្នកដតីទៅលើអ្នកដែលនៅជុំវិញខ្លួនក្តៅក្រហាយជាមួយខ្លួនឯងកើតទុកជាមួយខ្លួនឯងដល់តែស្មុគស្មាញពេកទៅអ្នកខ្លះស្មុគស្មាញពេកទៅដេកមិនលក់បាយមិននឹកទឹកមិនស្រេកអ្នកដែលពិបាកចិត្តច្រើនមែនទែនដែលស្មុគស្មាញពេកហើយសួរថាអាស្មុគស្មាញហ្នឹងបានស្អីមកទេអត់ទេហ្នឹងហើយបើប្រើពាក្យថាមួយម៉ាត់ហ្នឹងអាភៀបជាប់ចម្ពាក់ហ្នឹងឯងគិតអ្វីដែលអត់បានប្រយោជន៍អីទាំងអស់យកមកដាក់ទុកក្នុងខោហ្នឹងដល់អញ្ចឹងទៅវាធ្ងន់នៅហ្នឹងដូចទូលដុំថ្មចឹងហើយចេះតែធ្ងោថាធ្ងន់ណាធ្ងន់ណាបើធ្ងន់មិនព្រមទម្លាក់ចោលចេះតែស្រែកថាធ្ងន់ណាធ្ងន់ណាយ៉ាងណាអាកំណត់នេះវាស្មុកពេកមិនក៏មិនលះវាចោលទៅនៅអង្គុយស្មុកធ្វើអីបើអង្គុយថាគិតអង្គុយថាស្មុកវាបានស្អីបាននិយាយខ្លីមកថាធ្វើអ្វីដែលគប្បីធ្វើបានគិតអ្វីដែលគប្បីគិតបានកុំឲ្យលើសពីការគិតការធ្វើហ្នឹងអញ្ចឹងវាទៅជាបញ្ហាប្របាកគេនេះអាចិតហ្នឹងយើងចេះតែផ្ទុកបញ្ហាច្រើនពេករាល់ថ្ងៃដល់វាធ្ងន់ពេកទៅវាប្រតិកម្មណាវាប្រតិកម្មវាកើតឡើងនូវបញ្ហាអានេះហើយយើងត្រូវរៀនគ្រប់គ្រងចិត្តរបស់យើងរាល់ថ្ងៃគិតអ្វីដែលគប្បីគិតទៅធ្វើអ្វីដែលគប្បីធ្វើបានទៅណាបើមិនអាចជួយអ្នកដតីណាបានជួយតែខ្លួនឯងឲ្យតែបានទៅវាចប់ហើយហ្នឹងវាសុខសានហើយសម្រាប់ជីវិតរបស់យើងហ្នឹងឆ្លើយសំណួរហ្នឹងប៉ុណ្ណេះចុះហើយបាទដោយសារពេលវេលាដល់ទីបញ្ចប់ផងអាត្មាខ្ញុំកណាមិនបន្តទៅទៀតទេក៏សូមបញ្ចប់ប៉ុណ្ណេះចុះសូមអនុមោទនាមិនបញ្ចប់ប្រគិនបុណ្យកុសលកណាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៃការផ្សាយបន្តផ្ទាល់ពីមណ្ឌលបស្សនាធរៈព្រំដែនក្អមសំណនេះក៏សូមចំណែកនៃធម្មទានចូលកាត់មានដល់អ្នកគ្រប់គ្នាសម្បរិបោដោយបញ្ញាសមាទិដ្ឋិហើយក៏សូមឲ្យជាអ្នកបានសេចក្តីសុខរួចចាក់ទុកគ្រប់គ្នាសូមឲ្យកម្ពុជារដ្ឋទាំងមូលដល់នូវសុខសន្តិភាពនិងការរីកចម្រើនតទៅមុខជានិច្ចនិរន្តរ៍កំបីគ្លៀតខ្លាទៅជាបការៈដល់តែឡាយពុទ្ធបរិស័ទទាំងឡាយនៅតាមបណ្ដាប្រទេសនានាមានសហរដ្ឋអាមេរិកកាណាដាបារាំងស្វីសព្រមទាំងអូស្ត្រាលីជាដើមក៏សូមបានចំណែកនៃធម្មទានក៏ដូចជាពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែមានវត្តមានក្នុងការស្ដាប់និងការតាមដានទស្សនានៅក្នុង account Facebook ខ្ញុំប្រកាសអាត្មាភាពដែលកំពុងតែផ្សាយបន្តបន្តនេះក៏សូមបានចំណាយធម្មទានកើតមានបញ្ញាព្រឺថ្លាមោះមុតសម្រាប់នៅធម៌ជាន់ខ្ពស់រួចចាក់ទុកគ្រប់គ្នាអនុមោទនា